ស្ការប្រកណត្រៃវៃពុព្រះជាមួយនឹងយើងខ្ញុំដោយតទៅនមោតាសាភៈគេវៈតោសម្មាសម្ពុទ្ធសញ្ញមោតាសាភៈគេវៈតោអរិហន្តោសម្មាសម្ពុទ្ធសញ្ញមោតាសាភៈគេវៈតោអរិហន្តោសម្មាសម្ពុទ្ធសញ្ញមោតាសាភៈគេវៈភក្ខាវីអរិហំសម្មាសម្ពុទ្ធោវេជាចរណសម្បន្នោសុខតោលោកវិទូរមុតតរោបុរិសត្តមនសារថេសន្ថាទេវមនុស្សានំវិរតិកំអរហាតិគុណសង្យន្តំពុទ្ធំសិរសានិមិយវិតញ្ញាពុទ្ធំឥមេហិសង្ការេអភិគោយាយិមិសវាខាតោMy John. Tandama Samayam Nyama
ញ្ញាពិសោធន៍ទាំងពិបលំអរត្ថង្គសានុភិលវេនៈអតំតរិយោខ្ញុំសូមនមស្ការព្រះអង្គសេរីបំគំគុណទាំងបីជួយលើលំត្រៃលោកាសូមបំគំគោលសលហើយបានដល់ជើងខ្ញុំណាពេញគោស្មាធិរាទុចរសាធំទូលាយសូមឲ្យកំចាត់បំអាកំណែងគុលខាងឡាយឲ្យជាចេញចាកឆ្ងាយដោយអន្តរាយកំបីមានដោយកំឡាំងអានុភាពបញ្ញាលៀបជាប្រធានកំបុនរាសីមានសម្បត្តិសានកំមានមួងដោយគុណអ្នកមាសកាត្រៃរតនាប្រសើរគួរសូមអានិសង្គមដាក់ដល់ឋានលក្ខិណោវន្តាវិចេកយ៉ាងសាបេសាបថានេសុបតេទេតังសារីរកតិធម្មហាពុទ្ធិពុទ្ធសារូបังសកលังសត្វនាខ្ញុំសូមថ្វាយបង្គំព្រះបរមអាចារ្យដៃព្រមទាំងព្រះសារីរិទ្ធិនៃព្រះពុទ្ធមន្តមហាពុទ្ធិព្រឹកដែលគួរនឹងដោយលំអត់លំហោមចិត្តបរិសុទ្ធលើកំបង់អញ្ញាលីនឹងព្រះពុទ្ធរូបតំណាងអង្គព្រះមូនីដែលឋិតនៅក្រុមទីឋាននានានោះទាំងអង្គដោយដែលជាទីគុណព្រះមានផលប្រសើរគួរតែតែងតែរំលួងរំកត់ទុកឱ្យអន្តរាយសូមឱ្យខ្ញុំបានសុខជាកាតុកផងទាំងឡាយសត្វត្រូវទួចិត្តឆ្ងាយសូមឱ្យផ្លាយមកជាមិត្តសូមតនព្រះអរិយញាណមេត្រីថ្លៃនេះសត្វសូមបានឃើញតបិនសំទៅចិត្តប្រាថ្នា ឧបកាសៈមេយ៉ាងផន្តេវិសុងវិសុងរះខណៈកាយៈទេសរណេញាសហបញ្ចសីលានិយចាមៈទុតិយំបេមេយ៉ាងផន្តេវិសុងវិសុងរះខណៈកាយៈទេសរណេញាសហបញ្ចសីលានិយចាមៈសតិយំបេមេយ៉ាងផន្តេវិសុងវិសុងរះខណៈកាយៈទេសរណេញាសហបញ្ចសីលានិយចាមៈ
អរុគៈអង្កបាសីឡង្កេតនុបន្ទេសុភៈភិវកោរហតោសម្មាសម្ពុទ្ធាសនៈមោតសៈភិវកោរហតោសម្មាសម្ពុទ្ធាសនៈមោតសៈភិវកោរហតោសម្មាសម្ពុទ្ធាសนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธังสรณังกัจฉามิพุทธังสรณังกัจฉามิธัมมังสรณังกัจฉามิธัมมังสรณังกัจฉามิสังฆังสรณังกัจฉามิสังฆังสรณังกัจฉามิอิติยัมปิพุทธังสรณังกัจฉามิหามิทุกขยัมปิพุทธังสรณังกัจฉามิอุตตยัมปิธัมมังสรณังกัจฉามิทุกขยัมปิธัมมังสรณังกัจฉามิอุตตยัมปิสังฆังสรณังกัจฉามิทุกขยัมปิสังฆังสรณังกัจฉามิอัตยัมปิพุทธังสรณังกัจฉามิอัตยัมปิพุทธังสรณังกัจฉามิอัตยัมปิธัมมังสรณังกัจฉามิอัตยัมปิธัมมังสรณังกัจฉามิอัตยัมปิสังฆังสรณังกัจฉามิตตะยัมปิสังฆังสรณังกัจฉามิติสรณะกะหนังปะริสุนังนามยภันเตอานาติปาตาวิระณะนิสิกขาปะเตงสมาธิยามิปานาติปาตาวิระณะนิสิกขาปะเตงสมาธิยามิอัตตเนปิเนวิระณะนิสิกขาปะเตงสมาธิยามิอัตตเนปิเนวิระณะนิสิกขาปะเตงสมาธิยามิกามเมสุมิจฉาจาราวิริยะนิสิกขาปะเตงสมาธิยามิกามเมสุมิจฉาจาราวิริยะนิสิกขาปะเตงสมาธิยามิมุสาวิติวิริยะนิสิกขาปะเตงสมาธิยามิมุสาวิติ
វេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ឈបមាទថាណាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ឈបមាទថាណាវេរមណីសិក្ខាបទំសមាទិយាមិនិមានិបញ្ចសិក្ខាបទានិសាទុកង្កាត្វាអបមាទិនណិចកលង្សមរខេតាភំអាមិផន្តិសិលេនសុខិតំយន្តិសិលេនភុក្ខសម្បទាសិលេនណព្ភុតំយន្តិតាស្មាសិលំវិសោធាយិទុសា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 អរវណ្ណកាលេទេហវតមិខេតេធម្មាចាយន្តទេវាចលតលវិសមេយាកកន្តបញ្ញាកាតាខន្តាសន្តិទេវមុនិវរវចនំសាធវមេសនន្តធម្មាសវនកាលោអាមបតន្តធម្មាសវនកាលោអាមបតន្តធម្មាសវនកាលោអាមភយតន្តនមោទស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធាសនមោទស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធាសនមោទស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធាសតិតិយញ្ចកមាយកលិជាហេសវណ្ណោភគវេបពយសោតំសំនមាសាមិហរេសវណ្ណោភគវេបពយសោតិយាចកតាវិហរេមុតិវសំយេព្រះមណាវេតកុសាបតំមេតេមេនមោតេចមំបាលយន្តនមាធពុទ្ធានំនមាធពុទ្ធិយានមោយិមតតានំនមោយិមតតិយាអ៊ីមំចោបរតានកាត្វាមោរយចរតេអេសនាបេតយញ្ចកមាឯករាជាហេសវណ្ណោបតវេកបាសោតន្តំនមាសាមិហរេសវណ្ណោបតវេបបាចន្ទយចកតាហរេមុរា
តាំងយេព្រះមណាវេទទុសាបតមេតេមេនាមោតេចមង្បាលយន្តនាមាតពុទ្ធានាងនាមាតពុទ្ធយានាមោយមោតានាងនាមោយមោតិយាយមន្សោបរតតាកថាមោរវិសមកាបយីតេជាយ៉ាងទេវកតោសានាងជាយោហានតបរាជិតោវិរៈសេនាភិកន្តាសមន្តាទ្វាតសយោជនិខន្តិមេតាអត្ថថាណាវត្យាសេដ្ឋានចាកុមាភិយាភិវេសង្សារន្តោតបច្ចាខំវិសោតិបរិយាបានណាទិសោឋានង ឯតាយច្ចសុខាយច្ចពុទ្ធកិច្ចំវិសោទេធ្វាអត្តន្តំបានណាំយាហេយន្តនិមតំអរមង្គលញ្ញយោសាមនិយបោសកណ្ណាសសាតោបាបកោទុសពណាំអកន្តំបុទ្ធាបាវេនធម្មានុបាវេនសង្ឃានុបាវេនវិនាសមេតតោខាបាតាចនតោខាភយាបាតាចនបយាសោកាបាតាចនសោកាអន្តសាភេភិបាណិណោឯតាវតាចអមហេសម្បតាពុញ្ញសម្បត្យានសាភេទេវាយនោទានតសាបសម្បតិសតិយាណន្តតន្តសតិយសៃឡានរកកន្តសាបតិភិវនិបរតាហោតកាចន្តទេវតាកតាសាអភិពុទ្ធិបលាបតាបច្ចេកានัญចយំតលំរហន្តានัญចតេចេនរខំពញ្ញាមិសាភិសោមហាករណិកោនាថោឯតាយសាបបានិណាបុរេតវាបារមីសាបបតោសម្ពុទ្ធិមោតមំឯតេនសាច្ចវច្ចេណហោទុតិយមង្គលញ្ញយន្តោពុទ្ធិយមូលេសក្កានំមន្តិវចនោឯវាងផានមុជយោហោវច្ចយាសច្ចយមង្គលេអបរាជិតបល្លង្កេសិសេបតវិបោកករេអភិសេកេសាបពុទ្ធានង្អាក្យបតោបមោតតេសុនាកាតានសមង្គលានសពបតានសតិតានសុខណោសមហតោចសម្យាខាព្រះមច្ឆារិសពតាគិណាកាយកម្មាវាចាកម្មាបតាគិណាបតាគិណាមនោកម្មាបតិខេតេបតាគិណាបតាគិណានិកាទ្វានលភានត្យាទេបតាគិណេ
សាពីទីយោវិជ្ជន្តសមាចង្រៃទាំងពួងទាំងឡាយប្រាជ័យគឺថាចូលអោយយោវិញ្ចញ្ឆាយទៅសាបរោគោវិនាសន្តោសមអោយរកទាំងពួងរបស់អ្នកជាសាស្បាយទៅមេតេប្រវត្តន្តរាយោអន្តរាយកុំបីមានដល់អ្នកឡាយសក្កៃទីគាយកាពវៈអើយអ្នកជាបកលមានទីក្តីសោកមានអាយុវែងអភិវាទនសីលេសនៃចាំវត្តាបច្ច័យណោចត្តារោកម្មវត្តានទីអាយុវណ្ណោសុខังពលំធัวគឺផងចម្លើយ4ប្រការគឺអាយុ1ពណ៌សម្បល់កាយ1សេចក្តីសោក1កម្លាំង1រមែងចម្រើនអកាជាណៃដងអ្នកដែរមានសេចក្តីអង្គាយថ្វាយបង្គំដល់ប្រតនាត្រៃជាប្រកដីនាំអ្នកដែលមានសេចក្តីគោរពកោតក្រែងដល់បុគ្គលអាចារ្យណាមានសេចក្តីចម្រើនដោយគុណញ្ញាណសីលគុណជាតាមឬដែលចម្រើនដោយវ័យគឺចាប្រតិយចាសូមស្នាក់ចំណាំបងនៅនៅខាងក្រៅផងសូមសៀវស្ងាត់ត្រូវការពេលវេលាដើម្បីវាចង្ហាន់និងសំភារៈទៅគេនៅព្រះសង្ឃនៅនៅខាងមុខនៅនៅខាងក្រៅនៅនៅកណ្ដាលទាំងអស់ខាងមុខនៅព្រះព្រះសង្ឃនៅរកទេយទានរបស់ញាតិយើងគ្រប់គ្រប់គ្នាដែលតម្កល់នៅលើតនិងវេប្រគេនដល់ព្រះសង្ឃទាំងអស់គ្នាសូមសៀវស្ងាត់ឯណារកលែងទៅតាមស្រួលបងបានមកយកយើងទាំងអស់គ្នាទាំងតើយើងយើងធ្វើគ្រប់សពតាមបានគ្រប់សពដែរបើចឹងបើយើងមកក្នុងឋានរបស់ទីព្រះអង្គក៏ពិបាកអញ្ចឹងយើងយើងទាំងអស់ស្នាក់ទៅយើងបងសូមមកនមោទនីនមោទនីវេជ្ជញ្ញាណនទេយទានផ្សេងៗប្រគេនដល់ព្រះសង្ឃសូមអនុមោទនីវេជ្ជញ្ញាណនិងសម្ភារៈអញ្ចឹងយើងម្ចាស់ដើមទានតាំងចិត្តយកសម្ភារៈទាំងអស់ដាក់នៅក្នុងចិត្តនិងអារម្មណ៍ដើម្បីវេប្រគេនដល់ព្រះសង្ឃសម្ភារៈចិត្តសម្ភារៈឆ្ងាយយល់ណាអរតាក់នៃក្នុងចិត្តនៃការបានរបស់យើងដើម្បីវេថាតាមលោកអាចារ្យឬមានចេតនាដើម្បីវេចង្ហាន់និងសំភារៈប្រគល់ដល់ប្រសាទទាំងអស់គ្នាញាមោតាសភិក្ខុវៈតោអរិយតោសម្មាសម្ពុទ្ធានសញ្ញាមោតាសភិក្ខុវៈតោអរិយតោសម្មាសម្ពុទ្ធានសញ្ញាមោតាសភិក្ខុវៈតោអរិយតោសម្មាសម្ពុទ្ធានសញ្ញបបិទ្ធប្រកាសណាតចម្រើនហើយបបិទ្ធប្រកាសណាតចម្រើនហើយវិជ្ជាបណ្ឌបាទវិជ្ជាបណ្ឌបាទហើយយើងខ្ញុំប្រកាសថាទាំងឡាយនេះយើងខ្ញុំទាំងឡាយនេះប្រកបដោយធម៌បានមកដោយធម៌បានមកដោយធម៌កើតឡើងដោយធម៌ឡើងដោយធម៌យើងខ្ញុំ
ប្រកាសនាទាំងឡាយខ្ញុំប្រកាសនាទាំងឡាយសូមគឺចំពោះដល់សូមគឺចំពោះដល់លោកអ្នកដ៏មានគុណទាំងឡាយលោកអ្នកដ៏មានគុណទាំងឡាយមានលោកអុកខាន់ជាដើមមានលោកអុកខាន់ជាដើមដែលបានមរណកាលកន្លងទៅដែលបានមរណកាលកន្លងទៅគម្រប់មួយឆ្នាំថ្ងៃនេះមួយឆ្នាំថ្ងៃនេះហើយយើងខ្ញុំប្រកាសណាទាំងឡាយហើយយើងខ្ញុំប្រកាសណាទាំងឡាយសូមវេនៅមត្តកៈផាត់នេះវេនៅមត្តកៈផាត់នេះព្រមទាំងបរិខាព្រមទាំងបរិខាទីដល់ប្រកាសណាមានសិលទីដល់ប្រកាសណាមានសិលមានប្រពុតជាប្រធានមានព្រះពុទ្ធជាប្រធានសូមលោកអ្នកមានគុណទាំងឡាយសូមលោកអ្នកដ៏មានគុណទាំងឡាយមានលោកអុកខាន់ជាដើមនោះមានលោកអុកខាន់ជាដើមនោះសំខាន់នៅមត្តកៈផាត់នេះសំខាន់នៅមត្តកៈផាត់នេះថាដូចជារបស់នៃខ្លួនថាដូចជារបស់នៃខ្លួនហើយសូមអនុមោទនាយកចុះហើយសូមអនុមោទនាយកចុះលោកអនុមោទនារួចហើយអនុមោទនារួចហើយសូមរួចដោះសូមហើយរួចរដោះចាទុកទូចាទុកទូនឹងពៀវរៀទាំងពួងនឹងពៀវរៀទាំងពួងសូមឲ្យបានសម្រេចសូមឲ្យបានសម្រេចនៅសម្បត្តិទាំងឡាយ៣ប្រការនៅសម្បត្តិទាំងឡាយ៣ប្រការគឺសម្បត្តិមនុស្សមួយសម្បត្តិមនុស្សមួយសម្បត្តិទេវតាមួយសម្បត្តិទេវតាមួយសម្បត្តិព្រះនិព្វានមួយសម្បត្តិព្រះនិព្វានមួយឲ្យសង្គូឲ្យសង្គូតាមសេចក្តីប្រាថ្នាតាមសេចក្តីប្រាថ្នាបងលោកអ្នកមានគុណទាំងឡាយនោះចុះបងលោកអ្នកដ៏មានគុណទាំងឡាយនោះចុះឲ្យអំណាចផល្លានិសង្ឃឲ្យអំណាចផល្លានិសង្ឃដែលហោជូនទៅដែលហោជូនទៅមិនដាច់នេះហោមិនដាច់នេះហោព្រះពីដងផងព្រះពីដងផងព្រះបីដងផងព្រះបីដងផងសាធុសាធុសាទេពអស់នេះយ៉ាងអូយហូតមកនៅខាងមុខខាងតបខាងខាងខាងក្រោយលើដៃសំពះប្រទេសទាំងអស់គ្នាជាទីទានរបស់យើងគ្រប់គ្រប់គ្នាបងទាំងទី1ទី3បានណាសំពេញគឺតាមស្រួលមានយើងរៀបចំព្រះទេសនាតែអត់មានឱកាសដើម្បីនឹងសម្ដែងព្រះធម៌ទេសនាមានយើងពុទ្ធបរិស័ទជ្រាបចឹងមានឱកាសដើម្បីនឹងបានស្គាល់ព្រះទេសកសលជូនដល់ព្រលឹងវិញ្ញាណខាងយើងអកខានព្រមទាំងឧបការីជួនរបស់មានយើងគ្រប់គ្រប់គ្នាខ្ញុំសូមមេត្តាស្ងាត់ដើម្បីនឹងដាក់ប្រចាំបានស្គាល់នឹកដល់ព្រះធម៌នឹកដល់បុណ្យទានដល់ទេវនានិងគុណរបស់អ្នកមានគុណរបស់យើងគ្រប់គ្រប់គ្នាជាពិសេសគឺព្រលឹងវិញ្ញាណខាងយើងមកខាងសូមកិត្តិណាគឺកិត្តតែទីបុណ្យដល់នេះទៅណាបងទាំងអស់គ្នាអ្នកមោទសាទកវេតោអរហតោសម្មាសម្ពុទ្ធាសនមោតាយសកកវេតោអ
ម្មាសម្ពុទ្ធัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะเตระกุเตสุเตทังเตสังเตเสงคะตะเกสุจัตติยะระปิยะหังสุเตทังเตอากันตวานัสกังการังปะโหเตอันนะปานังนิไทจะโพเจอุปาทะเตนะเตสังกัลเจสรัตเตสัตตานังกัมมะปัจจยาเอวังตะตันตะยะไตนังเยหันติอนุกัมปะกาสุจังปะไนตังกาเลนะกัปปิยังปะนะโพจนังอิตังโพญะไตนังมาตุสุขิตาปัญญาตะยาเตจตตาทัสมากันตวายะเตเปตาสมากตาปะอุเตยันนาปานังมิสักกัจจังอนุโมตะเรกิรังจีวันตโนญะไตเยสังเหตุลภิยมะเสอมหากัญจกตาปุจจันยายะกาจันนาตะลานะตาตะกะไสอาทะโกราเขตวะนะจะแตวะนะจะตาติไสนาเทรายะนะกะยากะยังตะตันเนนะยะเปติเปตากาลกะตาตะหังอันนะเตอุตกังวะกังยะทานันนาปะวะตะเตวะเมวะเอตาตินนังเปตานังอุปกาปะเตยะระวะหาโพราปะริโพรันติสากะรังเอวะเมวะเอตาตินนังเปตานังอุปกาปะเตยะอติยะสเมอาคาสเมยะติเมตะสะกาจะเมเมตานังดากินังดาจะปะเปกะตะมะโนสารังนะรันนังเวียสาวกาวเวยเยวัยยะปะเตวะเนียนะตังเปตานะมะทายะเอวังตะทันติญะติยะวะยันจะโกตะกินาตันนะสัมปังนิสปะเตติตันติกะระตะตายะสถานะสัพพะกะปะติสายะติกัมโมจาจังนิตยาติตาเปตานะพุทธัสสะภาวะราราตะลังจะปิโกนะมะโนตะตันนาสังหะให้ปล่อยอย่างปัสสุตังอนัตตะกังเตยะติให้เมกะตาวทานเนกายะโตจรเสนะเวียน
ปุญญาเตเจนะตมหาธานาปมันจะตอยติเตวะปุเรรัมเมวิเมียนเนรตนะสาปิเตอิมินาปุญญาเตเจนะภัยโยมปวาตเตวังมหาติยะเอสายติเตียงปุญญาสามปฏิยตัสมาติเรียปะสังสังเตปันเวตากตปุญญาสังสุขาวิปากปุญญาณังอัฏฐปายาสมัยจิตตปัญจปริยาสานะนะเพียนังสมติยาจะติโยเพียจนะสหเสปุรณังวรโพจนังตเตยะปริมาณานังเอกปาตังตเนลภิปุตตปาเตสาริปุตตาเยจัญเยอาตสาวกาปัสสะโพราณเพียเวนะเมตตาเปตาปะมุญจะเรอนิจจาวัฏสังขารังอุปาทวยตามินโยอุปาจิตวานิรัจฉันติเตสังรูปสมาสุขาอจิรังวัตยังกายาปัตวังอธิเสสติจทโมเมตวิญญาณังราชังวัตลังกะรังยะถาวิริวหาปุราปริปุเรนติสากะรังไตตตังลายเมียนตุลเลนังสังเกียนังสาก็คือสมอดอายเป็นเปรียบโดยมันได้ไม่แง่ว่าแม่ไหวตาตันนางเปตานางอปกาปะเตเตียนดาเตียอยู่เตียอีกาวตืออายห้ายัมปีโลกนี้ระมายสำราญพรใจทานตะการปรโลกหายโดยชาวอายเยจิตตังปาติตังตมหังคาปะเมวะสมัยจะโตสมาตพรคือพรเจียติก่อจะดานเนียปรารถนาให้ตั้งฉันให้โจให้สมรายตอนเนียอ้อยบานชาครูร้อนตอนจะสาเปโปเรตสังกาปาสอมดำไรตรายตังพวงจอบเป็นดอนเนียจันโตปันรสาวยตาโดยประจันสังขารมณีโจติรสาวยตาปุณโณสามโดยกามณีมีราสไม่ดรองเรื่องเกียกาวิสัยอาจยังในปรารถนาจงปวงอ้อยสมราชปานนายตุปะระตุปิโรวานนาตุปะระเพียนนาตุชวนามียนปัญญาเชียนเนี่ยอ้อยนาวอายอยู่เชียนเนี่ยอ้อยนาวกำลังเชียนเนี่ยอ้อยนาวสมบัติกายเชียนเนี่ยอ้อยนาวปัญญาสมนาสติยตาเมเทวีสุขังสาวอธิเกียรติจิตเตนามียนปัญญาจิตเนี่ยอ้อยนาวสิกใดสอกดอนเนี่ยไอเตียนไอดมันสักใดสักโนมอกลวนเวงายองแต่ว่าพลังวันนางสกังจะปฏิเพียนตัวปุกกวลนาบานเอาเนาอายุพองเนากำลังพองเนาสมบรกายพองเนาสิกใดสักพองดอนแต่เตียน
ថាអ្នកញាតិជាយុយាសវាហោតិយាតិយាធោបបាចតេបុគ្គលនោលោបានកាក្នុងភពណានារមៃមានអាយុវែងមានយុបរិវារនាងភពនោនោភវតុសាពមាំងកលាំងមាំងគួរទាំងពួងចលមានដល់ញារៈខន្ធសាបតិវតាសំទេវតាទាំងអង្គមន្តសាននោញាសាតេពុទ្ធិនោទាវេញាដោយអនុភិមណៃប្រពុតគិមចារោប្រអង្គសាបតិមានោទាវេញាដោយអនុភិមណៃប្រធរទាំងពួងសាសង្ឃាគឺរបស់តាមនេះណាគឺសេចក្ដីនោះចាស់តាមទានសៀវតាមបំមានទាំងហានជូនចាស់ចាស់ក៏ជូនយើងយើងទៅគេដើម្បីបានបានបានទាំងនោះទីសូមរបស់តាមបណ្ដាលតាមចិត្តស្ដាប់ប្រសងស្វាគមន៍ទៅខោបណ្ដាលហើយជាស្ងាត់អតិថិជនជូនដល់ព្រលឹងវិញ្ញាណខាងលោកពុខានបានរណាកាឆ្លងទៅយុទ្ធងាយតាមឆាយមិនត្រឡប់ទៅវិញពលាភពអរិយកាល100អរិយកាល1ឆ្នាំហើយនេះណាក៏ចង់សូមលោកវងស្ងាត់ស្ងាត់ដើម្បីរកបាទនៅទៅប្រសាលត្រាប់ពធស្វាគមន៍ណាមោកេសកេកវេតានអរិយតាសម្មាសម្ពុទ្ធាសម្មាពុទ្ធាសង្ឃកេវេតានអរិយតាអាសនមោតៃសម្បកវតោអរិយតោសម្មាសម្ពុទ្ធាសកុសលំធម្មាអកុសលំនយាបយកតាតម្មសុខាយវេតនិយសម្បយោតាតម្មអោកាយវេទនិយសម្បយោតាតម្មអតតកសុខាយវេទនិយសម្បយោតាតម្មវិបាកាតម្មវិបាកតម្មតម្មនិយវិបាកតម្មវិបាកតម្មតម្មនិយឧបាទិននិយតម្មនិយអនុបាទិនឧបាទិនិយតម្មនិយអនុបាទិននិយឧបាទិននិយតម្មនិយសង្កលិតសង្កលិតអាសាទិលេតសង្កលេសិកាតម្មាអាសាទិលេតសង្កលេសិកាតម្មាសវិតាកតវិចារាតម្មាអវិតាកវិចារអវិតាកវិចារាតម្មាបៃតិបាកតាតម្មាសោកតាកតាកម្មាឧបេក្ខាសាកតាកម្មាកាសនេនបហាយាធម្មាភ
ទេតាមព្រះនេវត្យាសំឡេងនិព្វានរាជាយបហាតាព្រះធម្មយាសំឡេងនិព្វានតាបហេតុតាធម្មយាព្រះវនេយបហាតាបហេតុតាធម្មយាទេវត្យាសំឡេងនិព្វានវនេយបហាតាបហេតុតាអញ្ចឹងតែមិនដឹងថាអត្តកិច្ចតែមិនដឹងយ៉ាងណាវិញតែមិនដឹងយ៉ាងអត្តកិច្ចតែមិនដឹងវិញសេចក្តីធម្មយាសេចក្តីធម្មយានិវសេចក្តីសេចក្តីធម្មយានិរត្តាធម្មយានិរត្តតាធម្មយាអត្តមហាធម្មយាសរត្តាធម្មយាធម្មតារំមិនធម្មយាអត្តមហារំមិនធម្មយាហើយណាធម្មយាបាយជាធម្មយាធម្មយាសំណៃតាធម្មយាបាយចាត់ធម្មយាសម្មាសតិយតាធម្មយាអនិយតាធម្មយាញាតិរំមិនធម្មយាញាតិតុកាធម្មយាញាតិធម្មិអបបញ្ញាធម្មិអបបញ្ញាធម្មិឧបតិណោធម្មិអតីតាធម្មិអនាគតាធម្មិបញ្ចោបញ្ញាអតីតារំមន្តាធម្មិអនាគតារំមន្តាធម្មិបញ្ចោបញ្ញារំមន្តាធម្មិអច្ឆតាធម្មិធម្មយាបហាធិយធម្មយាអច្ឆតបហាធិយធម្មយាអច្ឆតារំមន្តាធម្មយាបហាធិយរំមន្តាធម្មយាអច្ឆតបហាធិយធម្មយាសនិធាសនសាបនិធាធម្មយាអនិច្ចាសនសាបនិធាធម្មយាអនិច្ចាសនាបនិធាធម្មយាភិវិធម្មសង្កតបករណាមិយមមសម្បតាឧបតេនំតរានិភាកបករណាមិយមេតាអន្តវិភាកអាយតនវិភាកធិបតិភាកសតវិភាកអន្តិយវិភាកបញ្ញាធារវិភាកសតិបាឋានវិភាកសម្មាបទានវិភាកអតិបាតវិភាកពុញ្ញាតវិភាកអាកោភាកធិបតិភាកអាបញ្ញាវិភាកសៃថាបតវិភាកបរិសាវិជាវិភាកជាតវិភាកកតកវាតវិភាកយាមនាតយវិភាកតេអាថារសវិទេនវិបាតានវិភាកបកម្មនិយមមសម្មតានបัญចកន្ធិរូបកន្ធោវេទនាកន្ធោសញ្ញាកន្ធោ
ញ្ញាណាកានតោតាតកតមោរូបអន្តយយ៉ាងកេញរូបានអតីតានាកតាបាយចោបានណាងាយចាតាមាបាទិយវាអឡារិកាមាសុគមោវិហៃណាងវាបំណៃតាមវាចាំពរិសន្តិកេវាតតេកាចាំអភិសញ្ញោអត្រាពិសង្កេបត្វាអាយង្គោចិត្តេរូបខន្ធោតាតកតមោវេទនិយកន្ធោយាកាជិវេទនិយអតិតានាបច្ចុប្បន្នអញ្ចតាមយបតាមយអោឡាហេកាវិសកមាវិហៃកាវិបមៃតាវិយយទុរេសន្តិកេវិតតេកាធានិតិតាញោហេត្វាអញ្ញាបុគ្គតិវេតនិយកន្ធោតាតកតមោសញ្ញាកន្ធោយាកាតិសញ្ញាតេតានាកតាបច្ចុប្បន្នាចតតាវិរិកាវិសកមាវិហៃណាវិបណៃតាវិយេតិរេសន្តិកេវិតតេកាចាងអភិសញ្ញោហេត្វាពិសង្កេបត្វាអាយង្គោចិត្តេកញ្ញាខន្ធោតាតកតមោសង្ខារាខន្ធោយេកេចសង្ខារាតៃតានាកតោបច្ចុប្បន្នាចតតាវិតាវៈអោណារិកាវិសកុមាវិហេណាវិបណៃតាវិយេទុរេសន្តិកេវិតតេកេចាងអភិសញ្ញោហេត្វាអញ្ញាឧបទេសសង្ខារៈខន្ធោតាតកតមោយញ្ញានកំពុយវញ្ញាណណតៃតានាកតាបច្ចុប្បន្នាអាចតាវិបតិវិអោឡារិកាវិសកមោវិហៃណាវិបណៃតាវិសន្តិកេវិតតេកេចាងអភិសញ្ញោហេត្វាពិសង្កេតត្វាយំវុគ្គតិវញ្ញាណកន្ធោយំកន្ធិញ្ញាណគោតិអាថាវិញ្ញាណកែបតរណានិយមមាសម្មតាតាចិនំចរាមាបឋានបករណានិយមឯតំឯតបច្ចយោបច្ចយោអមន្តរបច្ចយោសមន្តរបច្ចយោសហជាតបច្ចយោអញ្ញមញ្ញបច្ចយោនិធិយាបច្ចយោបនិសយាបច្ចយោគុរេជាតបច្ចយោបច្ឆាជាតបច្ចយោសេវនាបច្ចយោកម្មបច្ចយោឧបាកបច្ចយោអាហារបច្ចយោអញ
ញ្ញាបច្ចយោជាណាបច្ចយោមគ្គបច្ចយោសង្ឃយោតាបច្ចយោវត្តយោតាបច្ចយោបច្ចយោណាមថាបច្ចយោវិកតាបច្ចយោវិកតាបច្ចយោទុបច្ចយោវត្តមតាចិត្តវិសតវិធានវិបាតមាបឋានាបករណាលេឯអតរាធិយសុគិតាវិរាពតសាសនេអរោគិសុគិតាតសង្កាពេញាតិពេញាតក្លាយទាំងបរាទាំងសត្រៃនឺចលបាននៃប្រយោលក្នុងសុគិតាសាសនាចលកំអាយយិនរកអាយបាននៅសត្រៃសពក្នុងសញ្ញាទាំងឡាយសុគមេអសុវត្ថុសាពង្រាំកលាញាណកោតង្គួនរាជាទសាពទេវតាសំទេវតាទាំងអស់បៃបាយរសានៅអ្នកសាប្រពតជាអភិវេទញាដៃអនុភាពនៃប្រពតជាម្ចាស់ព្រះធម្មនិយាយទីបំផុតញាតិអានិភិតនៃព្រះធម៌ទាំងពួងថាប្រសាងទិញនិភិយវេញាតិអានិភិតនៃប្រសាងទាំងពួងសត្យាសាទ្ធិពវានទុតិតំញាអាយតាមសង្ការសោកនិយាយសំទិតិកម្មបិកម្មតោសំអាយចម្រៃទាំងពួងទាំងឡាយប្រាជ្ញាចូលអើជាវិញ្ញាណឆ្នៃទៅសាប្រោកោវិនាសន្តោសូមឲ្យរកទាំងពួងរបស់ញាជាសាបើទៅវាតេប្រាក់បន្តរាយយាវអន្តរាយកុំបៃវៀងតាមអ្នកឡើយសុខៃសូមឲ្យអ្នកជាបុគ្គលមានតិក្រៃសុខមានអាយុវែងពីវាកណ្ណសៃលាសង្ហើយចាក់វត្តាបច្ច័យណោចាតាតាមាវត្តាទេអាយុវណ្ណោព្រះពុទ្ធតាមលោកប្រកាសគឺអាយុមួយពណ៌ក្នុងបរិកាយមួយចិត្តឯកោមួយកម្លាំងមួយរំបានចម្បានអកការជាមេកោញាបាយាយាមតែស្វាយបង្គំដល់បរិតនាតែជាប្រកាសដៃណាមានដែលមានចិត្តឯកោរកតាក្រែងដល់បុគ្គលតែជាមានចិត្តឯមានសៃលគុណជាដើមឬដែលចម្រើនដែរហើយគឺចាប្រតិចាសតិយចានគិថាសកម្មទុសាតមាទុសាតមាព្រះទាំងផលាមេតាស្មាញរតនាអិយាកំសាងសាសាតនាចេតសោសុផលតាមបរតនាត្រៃនៅបរនេចោជាផាសម្រាយចោជាផាសម្រាយចោជាផលសម្មា